យើងចូលលំហាត់សិក្សាអនុគមន៍ទី2យើងមានអនុគមន៍ y ស្មើនឹង f នេះស្មើ 3y ដក 4x បូក3លើ 3x ដក4សំណួរទី1រកដែនកំណត់ f និងគណនាលីមីតចុងដែនរួចទាញរកអាស៊ីតូតឈរអញ្ចឹងអនុគមន៍យើងគឺទម្រង់សមិទានគឺប្រភេទចឹងការរកដែនកំណត់យើងត្រូវសរសេរថា f មានន័យកាលណាអូនត្រូវឲ្យគេបែងខុសពី0ចឹងលំហាត់យើងនេះគេបែងវាប៉ុន្មាន 3x ដល់4ចឹងអូនត្រូវឲ្យគេបែងខុសពី0ហើយឧទាហរណ៍ x មកតើ x ខុសពីប៉ុន្មាន 3x ដល់4ខុសពី0យើងបោះដល់4មកនេះបាន4ចឹង 3x ខុសពី4ជាងបាន x គឺខុសពី4ជា3ចឹងយើងសរសេរថាអនុគមន៍មានដែនកំណត់ df ស្មើ r លើកលេខ4ជា3ឬយើងអាចសរសេរ df គឺរត់ពីដងអនន្តទៅដល់4ជា3ប្រជុំពី4ជា3ទៅដល់4អនន្តសំណួរបន្ទាប់គឺគណនាលីមីតត្រង់ចុងដែនចឹងនៅលើចុងដែនមាន4មានបូកអនន្តមានដកអនន្តមាន4ភាគ3ខាងឆ្វេងនិង4ភាគ3ខាងស្ដាំចឹងយើងរកលីមីតគឺមានចំនួន4លីមីតឥឡូវយើងលីមីតទី1គឺយើងរកលីមីត x ត្រូវបូកអនន្តនៃ f(x) ស្មើនឹងលីមីត x ត្រូវបូកអនន្តនៃ f(x) f(x) ស្មើប៉ុន្មានដាក់មកគឺ 3x ការ៉េដក 4x បូក3លើ 3x ដក4ចឹងយើងចំនួន x ដែលបូកអនន្តគឺរៀងអនន្តលើអនន្តចឹងវិធីសាស្ត្រគណនាលីមីតដែលរៀងមិនកំណត់អនន្តលើអនន្តយើងត្រូវចាប់តួដែលមានដឺក្រេខ្ពស់ជាងគេជាកត្តាក៏តួដែលមានអានុភាពខ្លាំងជាងគេជាកត្តាចឹងអឺ3 4ដក 4x ហើយនិង 3x ការ៉េនេះពេលដែល x រត់ទៅរកអនន្តគឺ 3x ការ៉េគឺរត់ទៅរកអនន្តលឿនជាងចឹង 3x ការ៉េខ្លាំងជាងខាងក្រោម 3x ដក4 4អត់បានរត់ទៅរកអនន្តទេចំណែក 3x រត់ទៅរកអនន្តចឹង 3x គឺខ្លាំងជាងចឹងអឺខាងលើគឺយើងចាប់ x ការ៉េជាកត្តាចឹងបើយើងចាប់ x ការ៉េជាកត្តាតួទី1គឺនៅសល់3ដក 4x ត្រូវចែក x ការ៉េបូក3អត់មាន x ការ៉េត្រូវចែក x ការ៉េគេបែងគឺ 3x ដក4យើងចាប់ x ជាកត្តាតួទី1នៅសល់3ដក4លើ x អញ្ចឹង x ការ៉េនិង x យើងអាចសម្រួលបានយើងសម្រួល x គេបែងគឺអស់ x ហើយគឺនៅសល់តែ3ដក4លើ x ចំណែកទៀតយកគឺ x ការ៉េយើងសម្រួលទៅសល់ x មួយទៀតចឹងបានលីមីត x ត្រូវបូកអនន្ត x ទៅតាម3ដក4 x បូក3 x ការ៉េលើ3ដក4 x យើងជំនួស x ដោយបូកអនន្តជំនួស x ទីតាំង x ជំនួសដោយបូកអនន្តគឺបានបូកអនន្តបោកបញ្ចុះ3ដក4លើបូកអនន្តតែលេខចែកអនន្តគឺចេញ0 3លើបូកអនន្តលើជាការ៉េលេខចែកអនន្តគឺ0 3ដក4លើអនន្តគឺ0អញ្ចឹងចម្លើយបានបូកអនន្តគុណនឹង3លើ3យើងសម្រួល3ចម្លើយគឺឃើញបូកអនន្តអញ្ចឹង limit x ត្រូវបូកអនន្តនៃ fx គឺស្មើបូកអនន្តចំណែក limit x ទៅត្រូវដកអនន្តនៃ fx គឺស្មើនឹង limit x ត្រូវដកអនន្ត 3x ការ៉េដក 4x បូក3លើ 3x ដក4រៀងមិនកំណត់អនន្តគឺអនន្តដូចគ្នាដោយលំហាត់ទី1យើងសម្រាយហើយចឹងលំហាត់ទី2អូនអាចកាត់បានអូនអាចចំនួនចុងក្រោយយកតែម្ដងចំនួន x ទៅដកអនន្តកតា3កន្លែងនេះក៏សូមដូចគ្នាដក0បូក0លើ3ដក0ចឹងចម្លើយដកអនន្តគុណ3លើ3ចម្លើយនេះគឺដកអនន្តបន្តមកទៀតគឺយើងសិក្សា limit x ខិតទៅ4ភាគ3ខាងឆ្វេងនៃ fx ហើយនឹង limit x ទៅ4ភាគ3ផ្នែកខាងស្ដាំនៃ fx អញ្ចឹងលោកគ្រូធ្លាប់បង្រៀនមុនមុនបើ limit x ទៅ2ផ្នែកខាងឆ្វេង x ខិតទៅ2ផ្នែកខាងឆ្វេងឬក៏ x ខិតទៅ2ផ្នែកខាងស្ដាំគឺលោកគ្រូអាចប្រើវិធីសាស្ត្រនេះបាននៅពេលដែល x ខិតទៅ2ខាងឆ្វេងយើងអាចយកតម្លៃប្រហែលវា1.9ពីខាងស្ដាំគឺ2.1តែនៅពេលនេះការខិតចិត្តមិនមែនជាចំនួនគត់ជាទម្រង់ប្រភេទអញ្ចឹងយល់ល្អអូនប្រើតាមតារាងសញ្ញាអញ្ចឹងអូនសិក្សាសញ្ញាភាគបែកភាគបែកវាគឺ 3x ដក4រត់ពីដកអនន្តដល់បូកអនន្តឬរបស់វាគឺ4ភាគ3ដែលបណ្ដាលឲ្យវាស្មើ0។ ចឹងមានទម្រង់ ax បូក b សញ្ញាទ្វេធាឬក្រេទី1មានមួយសញ្ញាគឺខាងមុខគឺសញ្ញាផ្ទុយពី a ក្រោយគឺសញ្ញាដូច a ចឹងបើ a b គឺស្មើដល់4 a គឺស្មើ3គឺបូកចឹងបើផ្ទុយពី a កន្លែងនេះសញ្ញាដកកន្លែងនេះសញ្ញាបូកចឹង limit x ត្រ4ភាគ3ផ្នែកខាងឆ្វេងនៃ fx ស្មើនឹង limit x ត្រ4ភាគ3ផ្នែកខាងឆ្វេងពេលដែលអូនចំនួនភាគយកទៅអូនមិនបាច់ដាក់ឆ្វេងស្ដាំទេខាងក្រោមបានយើងគិតឆ្វេងស្ដាំព្រោះវាបណ្ដាលឲ្យភាគបែងខិតត្រ0ខាងឆ្វេងឬក៏0ខាងស្ដាំភាគយកកាលណា x ខិតត្រ4ភាគ3អូនចំនួន x ដោយ4ភាគ3តែម្ដងអញ្ចឹងយើងបាន3ចំនួន x ដោយ4ភាគ3កាលណាលើកជាការ៉េវាទៅជា4ការ៉េលើ3ការ៉េដកចំនួន x ដោយ4ភាគ3 4គុណ4បាន16លើ3បូក3 0ខាងនេះ 3x ដក4វានឹងរត់ទៅដល់0ដោយសារ x ខិតទៅដល់4ភាគ3 x ខិតមកដល់4ភាគ3 4ភាគ3ខាងឆ្វេងគឺបណ្ដាលឲ្យភាគបែងនេះរត់ទៅដល់0តែ0នេះ0ដកអញ្ចឹងអូនដាក់0ដកតែម្ដងអានេះយើងសម្រួល3ចោលនៅភាគបែងមានអក្សរ3 4ការ៉េបាន16ដក16លើ3បូក3លើ0ខាងឆ្វេងបូក16លើ3ដក16លើ3កាត់កងស៊ីសងនៅសល់ភាគយកភាគ3ចឹងលេខចែកឲ្យ0លេខចែកឲ្យ0ចេញពីគេអូនលេខចែក0ចេញអាឡំតែបើលេខចែកឲ្យ0ដកចម្លើយវាចេញយ៉ាងដកអាឡំសម្រាប់ដូចគ្នាចំពោះ limit x ត្រ4ភាគ3ផ្នែកខាងស្ដាំនៃ fx គឺអូនអាចសរសេរកាត់ដោយសារយើងសម្រាយខាងលើហើយចឹងដាក់យកតែម្ដងគឺ16លើ3ដក16លើ3បូក3 x ខិតត្រ4ភាគ3ផ្នែកខាងស្ដាំ x ខិតត្រ4ភាគ3ផ្នែកខាងស្ដាំកន្សោមនេះគឺនឹងរត់ទៅដល់0តែ0នេះគឺ0បូកអញ្ចឹងចម្លើយឃើញ3ឬ0បូកចម្លើយវាបូកអណោះតើ asymptote វាស្មើប៉ុន្មាន asymptote គឺយើងរកតាមគេរកតាមនេះ limit អញ្ចឹងនៅសំណួរបន្ទាប់គេសួរថារួចទាញរក asymptote តាមលទ្ធផល limit x ត្រូវ4ភាគ3ទាំងខាងឆ្វេងទាំងខាងស្ដាំលទ្ធផលវាចេញអនន្តដោយ limit x ត្រូវ4ភាគ3នៃ f x ស្មើអនន្តនោះ x ស្មើ4ភាគ3ជា asymptote សំណួរទី2មានកផងតែថ្ងៃនេះយើងត្រឹមកសិនចុះរកចំនួនពិត a b c បើសិនជា fx អាចសរសេរជាទម្រង់ ax បូក b បូក c លើ3ដក4តែយើងរកតាមណាដែលជាវិធីសាស្ត្រងាយស្រួលជីបាទយើងរកតាមវិធីសាស្ត្រណាដែលលោកប្រាក់កន្លងមកតាមវិធីណាវិធីចែកវិធីអញ្ចឹងឥឡូវយើងចែកជាមួយលោកគ្រូមកជួយក្តារគៀនទាំងអស់គ្នាអូនយក 3x ការ៉េដក 4x បូក3ចែកនឹង 3x ដក4បានណានៅស្ទើរការចែកវិធីមើលលោកគ្រូអូនមើល 3x ការ៉េតើ 3x គុណប៉ុន្មានឲ្យបាន 3x ការ៉េគុណនឹង x x គុណនឹង 3x បានណា 3x ការ៉េបោះបោះអង្គនេះដូរសញ្ញាគឺដក 3x ការ៉េ x គុណ1ដក4បានណាដក 4x បោះមកនេះបូក 4x កាត់កស៊ីសងនេះអស់ហើយនេះកាត់កស៊ីសងអស់ដក 4x បូក 4x អស់ហើយ។